ក្រុមហ៊ុន EOA Cambodia ដែលជាក្រុមហ៊ុនជំនាញដោយផ្ដោតលើឯកទេសផ្នែកទិញលក់ខុនដូមានប្រភពដើមពីសហរដ្ឋអាមេរិកបានរៀបចំសន្និបាតធុរកិច្ចប្រចាំឆ្នាំដើម្បីអបអរសាទរនៃវត្តមានប្រតិបត្តិការរបស់ក្រុមហ៊ុនដែលបានឈរជើងយ៉ាងរឹងមាំនៅក្នុងទីផ្សារព្រមទាំងមានការដាក់ចេញផែនការពង្រីកវិសាលភាពរបស់ក្រុមហ៊ុនសម្រាប់ឆ្នាំបន្តបន្ទាប់ស្របពេលដែលទីផ្សារខុនដូកំពុងបង្ហាញសញ្ញាល្អប្រសើរឡើងច្រើនសន្និបាតធុរកិច្ចប្រចាំឆ្នាំរបស់ក្រុមហ៊ុន EOA Cambodiaត្រូវបានរៀបចំធ្វើឡើងនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022នៅឯសាល The Premier Center សានសុខព្រឹត្តិការណ៍ដ៏ធំនេះត្រូវបានរៀបចំធ្វើឡើងជាលើកទី4ហើយបន្ទាប់ពីក្រុមហ៊ុនបានបើកសម្ពោធជាផ្លូវការក្នុងឆ្នាំ2019សម្រាប់2023ខ្ញុំជឿថានឹងមានគម្រោងចេញហើយដូចជាក់ស្ដែងយើងមានគម្រោង 3-4 នេះដែលគាត់ចេញក្នុងឆ្នាំ2020ដើមឆ្នាំឬក៏ចុងឆ្នាំ2022ដើម្បីបញ្ចប់ក្នុងរយៈពេល2ឆ្នាំឬក៏3ឆ្នាំអញ្ចឹងគឺថាគម្រោងថ្មីៗសម្រាប់2023សម្រាប់ដែលខ្ញុំបានជួបហើយគឺគេនឹងត្រៀមចេញបន្តទៀតបាទចក្ខុវិស័យរបស់យើងគឺយើងចង់ពង្រីកសក្តានុពលរហូតដល់20,000នាក់នៅក្នុងប្រទេសកម្ពុជាដើម្បីទី1ជួយសម្រួលទៅដល់សេវាកម្មទិញលក់ជួលនៅក្នុងប្រទេសកម្ពុជាក៏ដូចនៅក្នុងតំបន់អាស៊ីផ្សេងៗដែរបុគ្គលិកនិងភ្នាក់ងារលក់ឆ្នាំចំនួន80នាក់ទទួលបានពានរង្វាន់លើកទឹកចិត្តសម្រាប់សមិទ្ធផលសម្រេចបានក្នុងឆ្នាំ2022នេះដោយបែងចែកជា4ប្រភេទផ្សេងៗគ្នាក្នុងនោះភ្នាក់ងារលក់ទទួលបានកម្រៃជើងសារខ្ពស់ជាងគេមានចំនួន51នាក់ភ្នាក់ងារសម្រេចបានចំនួនប្រតិបត្តិការលក់ច្រើនជាងគេមានចំនួន20នាក់ភ្នាក់ងារដែលសម្រេចការលក់ខុនដូដែលមានតម្លៃ1លានដុល្លារចំនួន12នាក់ព្រមទាំងអ្នកគ្រប់គ្រងនិងអ្នកជ្រើសរើសចំនួន20នាក់ខ្ញុំស្រឡាញ់វិស័យមួយហ្នឹងខ្ញុំដាក់ចិត្តធ្វើដាក់តែបេះដូងតាំងពេលវេលាគ្រប់យ៉ាងមានន័យថាបើនិយាយពីគេធ្វើការប្រាក់ខែជាធម្មតាគេធ្វើការ8ម៉ោងម៉ែនេះតែសម្រាប់ខ្ញុំគឺខ្ញុំធ្វើការយ៉ាងតិចបំផុតក៏ខ្ញុំធ្វើការ4ដល់10ម៉ោងទៅ6ដល់10ម៉ោងចាប់តាំងពីខ្ញុំចូល EA រយៈពេល1ឆ្នាំនេះមកឃើញថាខ្ញុំមានការអភិវឌ្ឍច្រើនទាំងចំណេះដឹងទាំងភាពក្លាហានជាពិសេសគឺជីវភាពផ្ទាល់តែម្ដងពីមុនយើងធ្លាប់តែអត់មានអីលូនមកដល់ពេលនេះជាមិនតាន់ខ្លាយជាអ្នកមានក៏ប៉ុន្តែជីវភាពយើងប្រសើរជាងមុនអាចថាផ្លាស់ប្ដូរស្ទើរតែ360ដឺក្រេបាទខ្ញុំនៅតែបន្តបាទក្នុងការលក់ខុនដូនឹងជាប់រហូតបាទមិនបោះបង់ទេបាទដោយសារខ្ញុំស្រឡាញ់ការងារនោះបាទសន្និបាតធុរកិច្ចប្រចាំឆ្នាំរបស់ក្រុមហ៊ុន EOA Cambodia ទទួលបានការចូលរួមសហការគាំទ្រពីគម្រោងអភិវឌ្ឍខុនដូធំៗដូចជាគម្រោងបុរី ONF Will Mansion និងគម្រោងខុនដូ Times Square ហើយម្ចាស់គម្រោងខុនដូទាំងនេះក៏បានប្រកាសបញ្ចុះតម្លៃពិសេសគណៈដែលក្រុមហ៊ុន Zivon Financial ជាក្រុមហ៊ុនអភិវឌ្ឍន៍បច្ចេកវិទ្យាវិនិយោគដោយផ្ដោតលើវិស័យអចលនទ្រព្យតាមបែបបច្ចេកវិទ្យា Blockchain រួមនឹងក្រុមហ៊ុន Zillenium Group ក៏បានបង្ហាញវត្តមានជាអ្នកគ្រប់គ្រងដ៏សំខាន់នៅក្នុងព្រឹត្តិការណ៍នេះផងដែរ信心非常非常大然后 EIA 的话我们也知道它是属于兼任ទៅដល់ EIA គឺយើងមានទំនុកចិត្តលើ EIA ណាស់បានតែដសារអីគឺ EIA មាននាំភ្ញៀវយើងច្រើនដែរហើយ EIA បានសហការជាមួយបានយូរដែរបាទហើយ EIA ក៏លុបបានច្រើនដែរខាងគេហើយក៏មានទំនុកចិត្តលើ EIA ហើយមួយទៀតដសារ EIA ក៏ជាក្រុមហ៊ុនមួយធំដែរនៅស្រុកខ្មែរយើងបាទហើយទៅមុខទៀតយើងនឹងមានការសហការហើយថាស្តៀងស្តៀងនឹងឥឡូវថ្ងៃថាបានមានដាក់ជាប៊ូឬក៏ដាក់ជា event យើងនឹងព្យាយាមសហការជាមួយ EIA ជានិច្ចEIA ក៏គាត់នៅតែជួយគ្រប់គ្រងសម្រាប់ក្រុមហ៊ុនសម្រាប់ On FCT គាត់នៅតែបន្តបញ្ជូនភ្ញៀវល្អល្អមកឲ្យពួកយើងជារៀងរាល់ថ្ងៃម៉ាក់យីហៅអចលនទ្រព្យ EOA Real Estate ត្រូវបាននាំចូលមកកម្ពុជាហើយប្រតិបត្តិការក្រុមឈ្មោះ EOA Cambodia ចាប់តាំងពីឆ្នាំ2019ដែលដឹកនាំដោយលោកខនកុងគីជាប្រធានក្រុមប្រឹក្សាពិបាលនិងជានាយកប្រតិបត្តិ EOA Cambodia ជាក្រុមហ៊ុនមានឯកទេសទិញលក់និងជួលខុនដូដោយផ្ដោតលើតំបន់សំខាន់3រួមមានរាជធានីភ្នំពេញខេត្តព្រះសីហនុនិងខេត្តសៀមរាបបច្ចុប្បន្នក្រុមហ៊ុនមានភ្នាក់ងារប្រមាណ 1,700 នាក់ហើយគ្រោងនឹងបង្កើនដល់ 5,000 នាក់នៅត្រឹមឆ្នាំ2025ហើយគ្រោងបង្កើនដល់ 20,000 នាក់នាពេលអនាគតដើម្បីឆ្លើយតបទៅនឹងតម្រូវការសេវាកម្មទិញលក់និងជួលខុនដូនៅកម្ពុជា